បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមានរសីពិសេសទៀតហើយបាទនេះគឺគេហៅថារសីស្រោបថ្នាំងបាទស្រោបថ្នាំងដល់ទៅ3ថ្នាំងបាទនេះបាទពិសេសមែនទែនបាទស្រោបដល់ទៅ3ថ្នាំងបាទបាទនេះជារសីស្រោបថ្នាំងបាទស្អាតណាស់ហើយរសីហ្នឹងតាន់ល្អទៀតអត់មានប្រហោងទេបាទនេះតាន់ល្អណាស់ពិសេសពិសាមែនទែនបាទស្របគ្នាដល់ទៅ3ថ្នាំងបាទអត់មានកុហកទេបាទយកមកទៅរំបានបាទឃើញហើយប៉ុន្តែយកមកពិបាកណាស់បាទសិរឹមយកបានសត្វបឡាមករៀមអសីសត្វបឡាសិរឹមកាត់យកបានមកបាទស្របគ្នាល្អទៀតបាទ3ថ្នាំងបាទមានងាយនឹងបានឃើញបានជួបទេបាទរបស់ពិសេសពិសេសរកឃើញហើយពិបាកយកទៀតមិនធម្មតាបាទនេះគឺគេយកដាក់ក្នុងអាសនៈបាទការពារ100គុណបាទបើសម័យសង្គ្រាមក៏គេយកមកប្រើការពារអំពើអគុំខ្មៅក៏គេប្រើខាងរូស៊ីក៏គេប្រើបាទបាទនេះគ្រាន់ចង់បង្ហាញបងប្អូនស្គាល់ទេបាទសូមជួយ Subscribe ផងបាទសូមអរគុណ